បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទនៅពេលនេះខ្ញុំបង្ហាញកម្មវិធីមួយទាក់ទងទៅនឹងកម្មវិធីសង្គ្រោះបឋមសុខភាពផ្លូវចិត្តបាទហើយនេះជាសៀវភៅមេរៀនសម្រាប់អ្នកប្រឹក្សាទាំងអស់គ្នាហើយទាំងសម្រាប់បងប្អូនអរគ្នាយកទៅសិក្សានិងស្វែងយល់អំពីសុខភាពផ្លូវចិត្តបាទសៀវភៅនេះផងដែរត្រូវបានសរសេររៀបរៀងដោយបាទអង្គការ TPO បងប្អូនអរគ្នាមើល TPO បាទសៀវភៅនេះមិនបានចែកចាយជាសាធារណៈទេបាទដោយសារតែសៀវភៅនេះគឺតើតែសិក្ខាកាមបានអាចអឺយកមកអាននិងនឹងរៀនសូត្រដើម្បីធ្វើការប្រឹក្សាចំពោះបងប្អូនទាំងឡាយណាឬក៏ជនទាំងឡាយណាដែលមានវិបត្តិផ្លូវចិត្តបាទហើយអង្គការនេះផងដែរក៏រៀនសាសិទ្ធដល់អង្គការ TPO ហើយខ្ញុំក៏សូមអធ្យាស្រ័យដែរចំពោះការធ្វើវីដេអូនេះដោយសារតែខ្ញុំធ្វើចង់ចែករំលែកបាទចង់ចែករំលែកពីវិធីសាស្ត្រនៃការស្គាល់យល់គឺពាក់ព័ន្ធទៅនឹងសុខភាពផ្លូវចិត្តបាទរបស់បងប្អូនបាទអញ្ចឹងយើងរៀនសាស្ត្រដល់អង្គការ TPO បាទចឹងបងប្អូនចាប់អារម្មណ៍បងប្អូនអាចចូលរៀនសិក្សាបាទ។